ខ្ញុំសូមយកឱកាសនេះពេលនេះជូនលោកគ្រូជូនដល់បងប្អូនទាំងអស់ដល់ហើយបានខ្ញុំស្វាគមន៍ជាមួយបងប្អូនថាការងារនេះខ្ញុំបានធ្វើតរណាហើយបងប្អូនចាំឲ្យខ្ញុំសម្លឹងតរណាទៀតណាចាសូមជឿចា